ច្រើនប្រហែលជាធ្លាប់ឃើញរូបមួយចំនួនដែលគេ post ហើយនឹង share តគ្នានៅលើ Facebook ហ្នឹងដែលរូបហ្នឹងនិយាយថាមនុស្សជាពិសេសមនុស្សស្រីដែលមានអាយុពីប៉ុណ្ណេះឆ្នាំទៅប៉ុណ្ណេះឆ្នាំហើយអត់ទាន់រៀបការគឺគួរតែចូលទៅសារមន្ទីរហើយអ្នកខ្លះអាចនិយាយបានថានេះគ្រាន់តែជាការនិយាយលេងសើចទេប៉ុន្តែតាមពិតទៅការនិយាយលេងសើចបែបហ្នឹងហើយដែលដាក់សម្ពាធដល់មនុស្សស្រីដើម្បីឲ្យពួកគាត់យល់ថាគាត់ទោះតែមានប្តីហើយមានកូនទើបបានមានតម្លៃបើមិនចឹងទេគេហៅថាកំមុំចាស់ហើយមនុស្សស្រីគឺជាមនុស្សឯករាជ្យយើងមិនចាំបាច់ទោះតែមានប្តីឬក៏មានមនុស្សប្រុសមកបំពេញជីវិតយើងដើម្បីយើងរស់នៅបានសុខសប្បាយទេផ្នែកកំណត់ដែលថាមនុស្សស្រីត្រូវតែរៀបការទាន់ពេលនៅក្មេងនេះគឺធ្វើឲ្យមនុស្សស្រីអត់មានមហិច្ឆតាខ្ញុំធ្លាប់ឮគេនិយាយច្រើនណាស់ថាកើតមកជាមនុស្សស្រីចឹងទោះបីខំមិនក៏ដោយក៏នៅតែធ្វើជាប្រពន្ធគេដែរនេះមិនមានន័យថារៀបការពេលនៅវ័យក្មេងខុសទេប៉ុន្តែគួរតែរៀបការនៅពេលដែលខ្លួនឯងចង់ពេលដែលខ្លួនឯងត្រៀមខ្លួនហើយមិនរៀបការដោយសារតែគំនាបសង្គមឬដោយសារតែខ្លាចញាតិគេថាឲ្យទេបើគិតថាត្រៀមខ្លួនហើយមានគម្រោងច្បាស់លាស់ចង់ការពេលអាយុ20ឆ្នាំក៏បានដែរប៉ុន្តែបើសិនបើអត់ទាន់ត្រៀមខ្លួនហើយទេចង់ការអាយុ40ឆ្នាំក៏អត់មានអីខុសដែរគោលដៅជីវិតរបស់មនុស្សស្រីមិនគួរតែត្រឹមរៀបការនឹងមានកូនទេគួរតែឈោងឲ្យបានខ្ពស់ជាងនេះគួរតែដាក់គោលដៅថាចង់ធ្វើជាមេដឹកនាំចង់ធ្វើជាម្ចាស់ក្រុមហ៊ុនឬក៏ចង់ធ្វើជាអ្នកវិទ្យាសាស្ត្រមិនគិតថាកើតមករៀនបានតែមួយល្មមហើយចាំឲ្យប្តីចិញ្ចឹមទេបើសិនបើយើងកលែកមើលប្រវត្តិសាស្ត្រវិញគោលគំនិតនៃការរៀបការនេះគឺចាប់ផ្ដើមឡើងតាំងពី10000ឆ្នាំមុនគឺនៅចំនួនសង្គមកសិកម្ម Sedentary Agriculture Society ដែលពេលនោះគឺមូលហេតុដើម្បីបង្កើតកូនដើម្បីស្នងទ្រព្យសម្បត្តិនិងស្នងតកូលប៉ុន្តែយើងដឹងថាសង្គមសម័យឥឡូវនេះគឺអត់ដូចសង្គមកាលពី10000ឆ្នាំមុនទៀតទេការមានកូននេះគឺជារឿងមួយទៅដែរមនុស្សស្រីមិនកើតមកដើម្បីតែបង្កើតកូនទេអូខេអ្នកខ្លះអាចនិយាយបានថាបើសិនបើអត់បង្កើតកូនអញ្ចឹងមនុស្សមិនផុតពូជអស់ហើយប៉ុន្តែបើសិនបើយើងមើលចំនួនមនុស្សនៅលើភពលោកយើងឥឡូវហ្នឹងគឺជាង7កោណអ្នកកន្លះហើយមិនសុកទៅផុតពូជហើយខ្វះមនុស្សដោយសារតែមនុស្សស្រីមួយចំនួនគាត់សម្រេចចិត្តអត់មានកូនណាយើងដល់ដំណាក់កាលមួយដែលចំនួនមនុស្សគឺហួសកម្រិតហើយចំនួនធនធានយើងក៏មានកម្រិតដែរមិនធម្មតាប៉ុណ្្នឹងទេចំនួនមនុស្សច្រើនពេកគឺអាចប៉ះពាល់ដល់បំលាស់ប្ដូរបរិយាកាសដែលគេហៅថា global warming ហ្នឹងណាព្រោះពេលដែលមានមនុស្សកាន់តែច្រើនក៏មានការកាប់ព្រៃឈើដើម្បីធ្វើជាចម្រុះក៏កាន់តែច្រើនដែរមានគំនិតខ្លះយល់ថាបង្កើតកូនមកដើម្បីឲ្យកូនចិញ្ចឹមនៅថ្ងៃក្រោយហើយដល់អ្នកខ្លះទៀតនិយាយថាកូននឹងចិញ្ចឹមអស់ទាំងលុយអត់ឃើញបានការអីមកវិញប៉ុន្តែការមានកូនមិនជាការវិនិយោគទេនេះមិនមានន័យថាកូនអត់គួរតបស្នងសងគុណម៉ាក់ប៉ាទេប៉ុន្តែបើសិនបើចង់បានផលប្រយោជន៍មកវិញចឹងដែរមិនក៏មិនទៅទិញស្តុកឬក៏ទៅវិនិយោគលុយរកស៊ីទៅពេលដែលចង់បានកូនគួរតែសួរខ្លួនឯងថាតើចង់បានដោយសារតែចិត្តខ្លួនឯងនឹងចង់បានហ្មងឬក៏ដោយសារតែចង់បានផលប្រយោជន៍មកវិញនៅថ្ងៃក្រោយបើសិនបើគ្រាន់តែចង់បានផលប្រយោជន៍ទេយើងអាចនឹងមិនស្រឡាញ់កូនឲ្យបានពេញលេញទេជាពិសេសនៅពេលដែលកូននោះអត់ដូចបំណងរបស់យើងតួនាទីរបស់ឪពុកម្ដាយគឺគួរតែស្រឡាញ់និងគាំទ្រកូនឲ្យអស់ពីចិត្តការមានកូននិងចិញ្ចឹមកូនទំនំដល់ធំគឺចំណាយអស់លុយច្រើនណាស់នេះហើយបានជាយើងគួរគិតឲ្យបានដិតដល់ការមានកូនគឺជាទំនួលខុសត្រូវមួយយ៉ាងខ្ពស់ពេលដែលមានកូនហើយជីវិតយើងគឺលែងដូចមុនទៀតហើយយើងលែងសូវមានពេលដើម្បីឈោងចាប់មហិច្ឆតារបស់យើងដូចមុនទេការស្រាវជ្រាវមួយបានបង្ហាញឲ្យឃើញថាមនុស្សស្រីដែលមានកូនហើយគឺទទួលបានប្រាក់ខែ 4% តិចជាងមនុស្សស្រីដែលអត់ទាន់មានកូនម្យ៉ាងទៀតឧទាហរណ៍ថាបើសិនបើការងារក្នុងក្តីសម័យរបស់យើងទាមទារយើងធ្វើការនៅក្រៅប្រទេសឬក៏ធ្វើការដល់យប់តើយើងអាចទុកកូនចោលអញ្ចឹងអត់ជួបបើសិនបើយើងចង់ផ្សងព្រេងជួបបើសិនបើយើងចង់ឡើងភ្នំចង់ចូលព្រៃចង់លើកពីលើយន្តហោះ skydiving តើយើងអាចធ្វើដោយកាលអត់ទាន់មានកូនអត់យើងមិនអាចទៅស្ពាយកូន 4-5 ថ្ងៃចូលទៅក្នុងព្រៃជាមួយបានណាខ្ញុំធ្លាប់ឮអ្នកខ្លះគេនិយាយថាតើពេលមានកូនទៅចេះស្រឡាញ់កូនហើយប៉ុន្តែចុះបើសិនបើមានកូនហើយនៅតែអត់ចង់បានកូនទៀតដល់ពេលអញ្ចឹងតាំងនាំគ្នានិយាយថាមនុស្សអីចឹងអត់ចេះស្រឡាញ់កូនប៉ុន្តែធ្វើម៉េចបើគ្នាអត់ចង់បានកូនតាំងពីដើមហើយហ្នឹងនេះមនុស្សមួយទាំងមូលមិនបថុយថាពេលដែលមានកូនទៅប្រហែលជាដូរចិត្តហើយមើលទៅខ្ញុំនិយាយនេះមិនមែនន័យថាអត់គួរមានកូនទេប៉ុន្តែខ្ញុំចង់ប្រាប់ថាមានកូនក៏បានអត់ចង់មានកូនក៏អត់មានអីខុសដែរមានកូនពេលអាយុ30ឆ្នាំ40ឆ្នាំឬក៏អត់មានកូនមួយជីវិតហ្មងក៏អត់មានអីខុសដែរសំខាន់គឺយើងមានកូននៅពេលដែលខ្លួនឯងចង់ហើយនៅពេលដែលមានគម្រោងមួយច្បាស់លាស់មិនមានកូនដោយសារតែគំនាបគ្រួសារឬក៏គំនាបសង្គមទេការរៀបការនិងការមានកូនគួរតែជាជម្រើសមិនជាកាតព្វកិច្ចទេចា៎អញ្ចឹងអរគុណដែលបានមើលហើយបើសិនបើចូលចិត្តវីដេអូនេះកុំភ្លេច like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗរាល់ថ្ងៃសុក្របាយបាយ